happy to be in church here today with you. ខ្ញុំសប្បាយមែនទែនថានៅអាចមកក្រុមជំនុំជាមួយនឹងបងប្អូនទាំងអស់គ្នានៅព្រឹកនេះ It's a great place to come and to stop and to focus and to worship God. វាគឺជាពេលវេលាជាកន្លែងដ៏ល្អដែលយើងជប់យើងសម្រាកក្នុងជីវិតរបស់យើងផ្អាកយើងមកបដោតលើព្រះជាម្ចាស់ហើយថ្វាយបង្គំព្រះជាម្ចាស់ And also to stop and to listen and to hear what God might be saying to me today. ហើយផ្អាកអ្វីដែលរវល់ក្នុងជីវិតរបស់យើងមកទទួលស្ដាប់ព្រះសូរសៀងរបស់ព្រះជាម្ចាស់ហើយទទួលអ្វីដែលព្រះអង្គមានសម្រាប់ជីវិតរបស់យើងនៅថ្ងៃនេះ I want you to know that I take the responsibility of preaching and what to say. I take that very seriously. ខ្ញុំចង់ឲ្យអស់លោកបងប្អូនដឹងថានៅពេលដែលគេសុំឲ្យខ្ញុំបង្រៀនបែបអញ្ចឹងខ្ញុំអត់គិតលេងប៉ុន្តែខ្ញុំគិតថាជាទូនាទីមួយដ៏សំខាន់ដែលធ្ងន់ហើយខ្ញុំយកចិត្តទុកដាក់ខ្លាំង When Pastor Sophia asked me to preach, I spend time with God and I'm asking him, what is your message for the people today? ដូច្នេះនៅពេលដែលលោកគ្រូសុភាគាត់សូមឲ្យខ្ញុំអធិប្បាយខ្ញុំចំណាយពេលឲ្យសួរទៅព្រះអង្គតើព្រះអង្គមានព្រះបន្ទូលអីមានពាក្យអីដែលព្រះអង្គចង់និយាយទៅកាន់ប្រជារាស្ត្ររបស់ព្រះអង្គ And 2 weeks ago, right here, right there in our worship time, I felt that God dropped into my heart what the message was to be about today. អញ្ចឹងពីអាទិត្យមុននៅពេលដែលខ្ញុំចូលនៅទីនេះហើយថ្វាយបង្គំនៅក្នុងវែងថ្វាយបង្គំរបស់យើងព្រឹកថ្ងៃអាទិត្យខ្ញុំមានអារម្មណ៍ថាខ្ញុំទទួលអ្វីមួយច្បាស់ពីព្រះអង្គអ្វីដែលគួរតែជាមេរៀនសម្រាប់ថ្ងៃនេះ So I want to start today by asking you, will you open your heart to hear and receive what God might be saying to you today? ដូច្នេះខ្ញុំចង់សួរអស់លោកបងប្អូនដល់លោកបងប្អូនបានត្រៀមចិត្តហើយបោកចំហចិត្តរបស់យើងទទួលអ្វីដែលព្រះអង្គមានសម្រាប់យើងនៅថ្ងៃនេះឬក៏អត់ So let's just pray together. Father, would as we open our hearts to you, សូមអធិដ្ឋានជាមួយខ្ញុំអព្រះបិតាអើយនៅពេលដែលយើងមករកព្រះអង្គយើងបោកចិត្តរបស់យើងចំពោះព្រះអង្គ we ask, Father, that you would speak to us. សូមឲ្យព្រះអង្គមានព្រះបន្ទូលមកកាន់យើង We want to hear from you. យើងចង់ឮព្រះសូរសៀងរបស់ព្រះអង្គ And we want to live our lives with you and in the plans that you have for us. ព្រះអង្គយើងចង់រស់ជីវិតរបស់យើងជាប់ជាមួយនឹងព្រះអង្គហើយយើងចង់ដើរក្នុងគម្រោងការដែលព្រះអង្គមានសម្រាប់ជីវិតរបស់យើង So I pray that you will use the words that you have put in my heart to speak today. ដូច្នេះព្រះអង្គសូមឲ្យព្រះអង្គប្រើទូបង្គំឲ្យព្រះបន្ទូលរបស់ព្រះអង្គបានដាក់ក្នុងចិត្តរបស់ទូបង្គំដើម្បីជាព្រះសូរសៀងរបស់ព្រះអង្គទៅជារាជរបស់ព្រះអង្គនៅព្រឹកនេះព្រះ And អង្គ that we would receive what is being said as coming from your heart to our hearts. ព្រះអង្គដើម្បីយើងទទួលអ្វីដែលព្រះអង្គមានព្រះបន្ទូលចូលទៅក្នុងចិត្តរបស់យើងព្រះអង្គ Kenong pranem pre Yesu Christ. In Jesus name amen What I want to talk to you today is about two English words that are similar, but I know they are not similar in Khmer. អញ្ចឹងអ្វីដែលខ្ញុំចង់ចែកចាយនៅព្រឹកនេះខ្ញុំចង់ប្រើពាក្យអង់គ្លេសពីរដែលស្តៀងគ្នាតែនៅពេលដែលយើងបកប្រែមកជាភាសាខ្មែរលែងស្តៀងហើយ And those two words are we want to talk about how to turn a mess into a message. អញ្ចឹងក្នុងភាសាអង់គ្លេសយើងមានពាក្យ mess គឺជាភាពរញ៉េរញ៉ៃហើយ message គឺជាសារឬក៏បើយើងនិយាយពីព្រះអង្គជាព្រះរាជសាររបស់ព្រះអង្គ So sometimes we get ourselves in a mess. ជួនកាលក្នុងជីវិតរបស់យើងយើងដល់កន្លែងមួយដែលយើងមានអារម្មណ៍ថាជីវិតរៀងរញ៉េរញ៉ៃ Okay, we didn't start out to make a mess. យើងអត់ព្យាយាមធ្វើឲ្យជីវិតរបស់យើងទៅជារញ៉េរញ៉ៃ But it was just one small decision that led to another decision and then soon we're in a mess. តែជួនកាលយើងជៀនខុសយើងធ្វើការសម្រេចចិត្តខុសមួយហើយនាំយើងទៅកន្លែងមួយទៀតដែលធ្វើខុសម្ដងទៀតហើយយូរទៅជីវិតរញ៉េរញ៉ៃ Okay, we see this sight sometimes when you're driving around, right? That one. ចាមើលរូបភាពខាងនេះយើងដែលឃើញអញ្ចឹងនៅតាមផ្លូវនៅទីក្រុងភ្នំពេញហីតែឃើញបកគោភ្លើងអញ្ចឹងហី That is a mess of wires. អាហ្នឹងជាខ្សែភ្លើងដែលរញ៉េរញ៉ៃ How on earth do they know which one of those wires belongs to my house? បើសិនជាវាញ៉ៃញ៉ៃអញ្ចឹងនៅពេលដែលគេត្រូវរកខ្សែភ្លើងឬក៏ខ្សែអ៊ីនធឺណិតមកផ្ទះខ្ញុំដើម្បីជួគេស្គាល់របស់ខ្ញុំមិនកើតហ្នឹង They don't. គេអត់អាចរកតែមួយច្បាស់បានទេ So they run a new one. ដូច្នេះគេរកតែមួយរបស់ខ្ញុំនឹងជួអញ្ចឹងគេរកអត់កើតអញ្ចឹងគេតមួយថ្មី And make more of a mess. ហើយរញ៉េរញ៉ៃទៅ IT problems. We had some IT problems here this morning. IT problems can be really messy to try and fix.
នឹងឲ្យចាំងខាងអ្នក tech ខាងអ្នកប្រើ computer ប្រើខ្សែអីយើងឃើញខាងនេះខ្សែច្រើនណាស់ហើយព្រឹកមិញនៅទីនេះយើងមានបញ្ហាបន្តិចបន្តួចដែលយើងមានដោយសារយើងមានកម្មវិធីពិសេសហើយយើងបណ្ដោចុះឡើងវារងាយរញ៉ៃ Kids can make some real messes sometimes. ក្មេងអាចធ្វើឲ្យអ្វីរងាយរញ៉ៃ They didn't start out to make a mess. ក្មេងវាអត់ចេតនាទៅព្យាយាមធ្វើអ្វីមួយរងាយរញ៉ៃទេ They just saw something that looked interesting. ប៉ុន្តែក្មេងវាពូកែឆ្ងល់វាឃើញអ្វីមួយគួរឲ្យចាប់អារម្មណ៍ And they thought, what's that? What does it do? ហើយគេចង់ដឹងអាហ្នឹងជាស្អីអាហ្នឹងយើងលេងវាធ្វើម៉េច That little guy sitting on the toilet, he didn't go to the toilet and decide that I'm going to make a mess on the walls today. បើយើងឃើញក្មេងអង្គុយលើបកុនហ្នឹងគាត់មិនចេតនាយកហ្វឹកមួយហើយថាខ្ញុំនឹងទៅធ្វើឲ្យកន្លែងនេះរងាយរញ៉ៃ No, he went to the toilet and he saw there's a pen. ប៉ុន្តែគាត់ទៅកន្លែងនោះស្រាប់តែគាត់ឃើញហ្វឹក I wonder what that does. ហើយគាត់ចង់សាក់គូ Oh, look, it draws on the wall. អញ្ចឹងគាត់គូចុះឡើង Those kids, they saw a little bit of paint. ហើយឃើញក្មេងពីរនាក់ខាងនេះគេគ្រាន់តែឃើញថ្នាំលាបអញ្ចឹងដែលគេຕົកចោល And they just started to play with it a little bit. វិញដំបងគេគ្រាន់តែគូសបន្តិច And they thought, oh, they made a mess. And they got some more paint. And soon, it's a big mess. ចឹងបន្តិចម្ដងដល់ពេលលេងសប្បាយពេកវាធំទៅវាទៅជាបកកើតការរងាយរញ៉ៃខ្លាំងក៏ដោយ A lot of the messes in our lives start out the same way. បញ្ហាក្នុងជីវិតរបស់យើងជួនកាលចាប់ផ្ដើមដូចគ្នា We see something and we want it even though we can't afford it. ជួនកាលយើងឃើញអ្វីមួយយើងចាប់អារម្មណ៍ហើយយើងចង់បានរបស់ហ្នឹងប៉ុន្តែយើងអត់មានលុយគ្រប់ក្នុងការទិញ And soon we're in a financial mess. ចឹងយើងខ្ចីលុយឬក៏យើងធ្វើអីផ្សេងហើយយូរទៅយើងមានបញ្ហាសេដ្ឋកិច្ចផ្ទាល់ខ្លួន We see someone and we want to be with them. ឬក៏យើងឃើញនរណាម្នាក់ដែលយើងចាប់អារម្មណ៍ And we want to be seen with them because they're cool. ហើយយើងឃើញថាអ្នកហ្នឹងបើម្នាក់ហ្នឹងយកធ្វើជាសង្សារអីប្រហែលជាគេនឹងមើលមកខ្ញុំឃើញខ្ញុំលុយ And so we make some decisions and soon we're in a relational mess. ចឹងជួនកាលយើងធ្វើការសម្រេចចិត្តដោយអត់គិតច្បាស់លាស់សិនហើយយូរទៅយើងចាប់ផ្ដើមមានបញ្ហាជីវិតរបស់យើងរងាយ We hear something ឬក៏ជួនកាលយើងឮអ្វីមួយ and we don't know for sure if it's true or not. ហើយយើងឮអាហ្នឹងយើងអត់ដឹងថាជាការពិតឬក៏អត់ But we talk. ប៉ុន្តែគួរឲ្យចាប់អារម្មណ៍ហើយយើងនិយាយត And soon we've created some conflict and some difficulties in our workplace or in our families. ហើយយើងចេះតែនិយាយរឿងដែលយើងឮនិយាយរឿងអ្នកនេះរឿងអ្នកនោះហើយយូរទៅយើងមានបញ្ហាតំណងជាមួយអ្នកដែលធ្វើការនៅជាមួយឬក៏អ្នកនៅក្នុងផ្ទះជាមួយយើង Messes start small. ពាក្យច្រើនភាពរងាយរញ៉ៃវាចាប់ផ្ដើមដោយគាត់តែញ៉ៃបន្តិចតួច Gambling starts that way. អ្នកដែលលេងល្បែងស៊ីសងលេងបន្តិចតួចគាត់តែលេងឲ្យសុបាយបន្តិច Alcoholism starts that way. ការញៀនស្រាលដូចគ្នាគាត់តែផឹកបន្តិចតួច We all have messes in our lives, all of us. យើងទាំងអស់គ្នាយើងមានផ្នែកនៃជីវិតរបស់យើងដែលរៀងរញ៉ៃញ៉ៃ Might be a financial mess. វាអាចជាខាងថវិកាខាងរ៉ៃវត្ថុរបស់យើង Might be a relational mess. វាអាចជាបញ្ហាតំណងក្នុងជីវិតរបស់យើង Maybe your study at university is in a bit of a mess. You've got behind in your assignments. ប្រហែលជាការរៀនសូត្ររបស់យើងវារៀងរញ៉ៃញ៉ៃយើងបានពជា assignment ខ្លះឥឡូវវាកោគ្នាបដ ாய் Maybe it's an employment mess at your job. It's just messy. ប្រហែលជានៅកន្លែងធ្វើការប្រហែលជាខងងាររបស់យើងនៅទីនោះរញ៉ៃរញ៉ៃ But there's some things that we need to remember about messes. ប៉ុន្តែមានរឿងខ្លះដែលយើងគួរតែចាំតាក់ទងជាមួយនឹងបញ្ហារញ៉ៃញ៉ៃក្នុងជីវិតរបស់យើង And that is that we are all one decision away from our next mess. អ្វីដែលយើងគួរចាំនឹងគូវាត្រូវការតែការសម្រេចចិត្តមួយដ៏ខុសចូលភាពរងាយរញ៉ៃបដ ாய் អ្នកណាក៏ដោយយើងគិតថាជីវិតរបស់យើងធំទៅតែធ្វើការសម្រេចចិត្តខុសតែមួយចូលហើយ Can I next slide please? The other thing we need to remember is that not all messes can be seen by other people. Some messes
are inside me and you can't see it. មួយទៀតភាពរងាយរងាយក្នុងជីវិតរបស់យើងមិនសិតតែគេអ្នកដទៃមើលឃើញបានទេបញ្ហាខ្លះងាយងាយខ្លះវាខាងក្នុងយើង Some messes in our lives we do. I'm responsible for it. But some of the messes in my life is done to me. It wasn't my fault. ចឹងបញ្ហារងាយរងាយខ្លះក្នុងជីវិតរបស់យើងបកលដោយខ្លួនយើងផ្ទាល់ប៉ុន្តែបញ្ហាក្នុងជីវិតរបស់យើងបកលដោយអ្នកដទៃ But every mess in our life comes with good options and bad options of how we respond. ប៉ុន្តែគ្រប់បញ្ហាគ្រប់ភាពរងាយរងាយក្នុងជីវិតរបស់យើងយើងមានជំរឿល្អឱកាសជ្រើសរើសល្អហើយយើងមានឱកាសជ្រើសរើសអត់ល្អក្នុងស្ថានភាពហ្នឹង Some of those bad options are things like I can lie, I can tell another lie. ហើយអាចជំរឿយើងខ្លះនៅពេលដែលយើងជួបបញ្ហានៅក្នុងជីវិតរបស់យើងជ្រើសរើសកុហកដើម្បីគេចពីបញ្ហាហ្នឹងអាហ្នឹងគឺជាការជ្រើសរើសដ៏អត់ល្អ Or I can borrow more money. I'm in a financial mess, but I'm going to borrow more money to try and fix the mess. ឬក៏ខ្ញុំមានបញ្ហាសេដ្ឋកិច្ចក្នុងជីវិតដូច្នេះខ្ញុំខ្វះលុយអញ្ចឹងខ្ញុំទៅខ្ចីបន្ថែមដើម្បីដោះស្រាយបញ្ហាហ្នឹងភ្លាម Or my life is in a mess, but I'm going to run away and hide and I'm not going to go out. ឬក៏ខ្ញុំមានបញ្ហាតំណែងជីវិតរបស់ខ្ញុំញ៉ៃញ៉ៃអញ្ចឹងខ្ញុំពួនតែនៅក្នុងផ្ទះអត់ចេញទៅក្រៅអានេះសិតតែជំរឿដែលអត់សូវល្អ I'm not going to come to church even though I know the people at church love me and will support me. I'm going to hide away. ខ្ញុំមានបញ្ហាជីវិតរបស់ខ្ញុំរងាយញ៉ៃដូច្នេះខ្ញុំនឹងជ្រើសរើសអត់ទៅក្រុមជំនុំទោះបីខ្ញុំដឹងថាក្រុមជំនុំជាកន្លែងដែលមានមនុស្សដែលស្រឡាញ់ហើយនឹងគាំទ្រខ្ញុំប៉ុន្តែខ្ញុំសុខចិត្តគេចពីគេវិញ That's some of the bad options. អានេះសិតតែឱកាសជំរឿដែលនឹងអត់ជួយយើងទេ But every mess that we're in also has good options that we can choose. ប៉ុន្តែគ្រប់បញ្ហាភាពរងាយរងាយក្នុងជីវិតក៏មានឱកាសមានជំរឿល្អដែរ And it's like we sang in the song. ហើយដូចយើងច្រៀងក្នុងបទចម្រៀង We said, with my life laid down, I'm surrendered now. តែយើងច្រៀងថាខ្ញុំចុះចូលអ្វីៗទាំងអស់ព្រះអង្គខ្ញុំថ្វាយជីវិតរបស់ខ្ញុំទៅព្រះអង្គ We can come to God and we can say, God, there's a mess in my life. យើងអាចមករកព្រះអង្គហើយយើងអាចសារភាពទៅព្រះអង្គជីវិតរបស់កូនរងាយរងាយ I invite you in, God, into my heart. Help me with this mess. ព្រះអង្គកូនថ្វាយជីវិតនេះទៅព្រះអង្គសូមឲ្យព្រះអង្គមកជួយកូនដោះស្រាយបញ្ហានេះ For the rest of it, I want to talk about how we can turn a mess into a message. ដូច្នេះអ្វីដែលខ្ញុំចង់ចែកចាយជាមួយនឹងអស់លោកបងប្អូននៅព្រឹកនេះតើយើងយកភាពរងាយរងាយនេះក្នុងជីវិតរបស់យើងឲ្យវាចេញជាគំរូមួយឬក៏ទីបន្ទាល់មួយដែលអាចលើកទឹកចិត្តអ្នកដទៃវិញ And for that, we're going to go and look in the Bible. ដូច្នេះសម្រាប់ការនេះយើងនឹងមើលក្នុងព្រះគម្ពីរ Because the Bible is full of real life people like you and me. ពីព្រោះក្នុងព្រះគម្ពីរមានតួឯកក្នុងព្រះគម្ពីរច្រើនដែលគេដូចលោកបងប្អូនហើយនឹងខ្ញុំ And those real life people have real life stories and some of them were a mess. ហើយអ្នកទាំងអស់នោះក្នុងព្រះគម្ពីរគឺជាមនុស្សពុតហើយគេមានជីវិតដូចពួកយើងហើយអ្នកខ្លះក្នុងព្រះគម្ពីរជីវិតរបស់គេក៏មានបញ្ហារងាយរងាយដូចយើងដែរ And some of them made the mess messier and some of them made the mess into a message. Good luck with that. ហើយយើងអាចមើលពីគំរូជីវិតរបស់អ្នកទាំងនោះហើយគេខ្លះគេជួបបញ្ហារងាយរងាយក្នុងជីវិតក៏គេធ្វើការសម្រេចចិត្តខ្លះដែលនាំឲ្យជីវិតកាន់តែពិបាកប៉ុន្តែអ្នកខ្លះគេធ្វើការសម្រេចចិត្តគេជៀនដើមព្រះអង្គហើយបានដោះស្រាយបញ្ហាក្នុងជីវិត I want you to look for some concepts, some principles of how you can turn the mess that's in your life into a powerful life message. ដូច្នេះខ្ញុំចង់នៅពេលដែលយើងសិក្សាពីរឿងក្នុងព្រះគម្ពីរនៅព្រឹកនេះសូមឲ្យលោកបងប្អូនមើលតើមានកន្លឹះអ្វីខ្លះដែលយើងឃើញក្នុងជីវិតរបស់អ្នកទាំងនោះដែលគេបានប្រើក្នុងជីវិតរបស់គេដែលជួយគេរួចផុតពីភាពរងាយរងាយរបស់ជីវិត Because this is what God is a specialist. God is expert at turning messes into life messages. ពីព្រោះព្រះអង្គជំនាញខាងយកជីវិតដែលរងាយរងាយដែលមានបញ្ហាហើយធ្វើឲ្យជីវិតរបស់ម្នាក់នឹងទៅជាទីបន្ទាល់មួយ
ដែលអាចជួយអ្នកដទៃស្គាល់ព្រះអង្គ There's a verse in 2 Corinthians 1:4. មានខគម្ពីរមួយនៅក្នុងកូរិនថូសខ្សែទី2ជំពូកទី1ខទី4 And it tells us one of the reasons or one of the benefits from being in a hard time. ដែលបង្ហាញយើងពីផលល្អមួយដែលអាចចេញពីពេលដែលការដែលយើងជួបបញ្ហានៅក្នុងជីវិត If you're in a hard time right now, the benefits are not just for you, it's for other people as well. បើសិនជាយើងកំពុងតែឆ្លងកាត់ការវិបាកឬការបញ្ហានៅក្នុងជីវិតរបស់យើងព្រះអង្គដោះស្រាយបញ្ហានោះជួយយើងក្នុងបញ្ហានោះមិនមែនសម្រាប់តែប្រយោជន៍របស់យើងប៉ុន្តែអាចជាប្រយោជន៍ទៅអ្នកដទៃដែរ And this verse tells us that God is with us in the hard times. ហើយខគម្ពីរនេះបង្ហាញយើងថាព្រះអង្គគង់នៅជាមួយយើងនៅពេលដែលយើងជួបការវិបាក Can you read it, please? ខ្ញុំនឹងអានជាភាសាខ្មែរព្រះអង្គសម្រាលទុក្ខយើងនៅពេលដែលយើងមានទុក្ខវេទនាសពបែបយ៉ាងដើម្បីឲ្យយើងអាចសម្រាលទុក្ខអស់អ្នកដែលមានទុក្ខវេទនាព្រោះព្រះជាម្ចាស់ប្រទានឲ្យយើងផ្ទាល់បន្ធូរសប្បាយរួចហើយដែរ Today we're going to look at a man called Joseph because his life was like this. ថ្ងៃនេះយើងនឹងមើលអំពីបរិសម្នាក់ឈ្មោះលោកយ៉ូសេបក្នុងព្រះគម្ពីរពីព្រោះជីវិតរបស់គាត់មានភាពរងារងាយច្រើន Joseph had some hard things in his life, but it was to benefit other people as well. លោកយ៉ូសេបជួបទុក្ខវេទនាច្រើនក្នុងជីវិតរបស់គាត់ប៉ុន្តែព្រះអង្គបានប្រើបញ្ហាទាំងអស់នោះហើយរបៀបដែលគាត់ឆ្លងកាត់ដើម្បីជួយជាប្រយោជន៍ដល់អ្នកដទៃដែរ And we're going to look at this in two parts. ហើយយើងនឹងមើលពីរផ្នែកនៃជីវិតរបស់គាត់ Part 1 is about Joseph's brothers. ផ្នែកទី1តាក់ទងជាមួយនឹងបងរបស់លោកយ៉ូសេប And part 2 will be about Joseph. ហើយផ្នែកទី2យើងនឹងផ្ដោតលើលោកយ៉ូសេបតែម្ដង The first part is where the mess got messier and messier. ផ្នែកទី1យើងឃើញបញ្ហាក្នុងលោកយ៉ូសេបកាន់តែពិបាកទៅរញ៉េរញ៉ៃទៅ Part 2 is where the mess became a powerful message. ហើយផ្នែកទី2ជាកន្លែងដែលយើងឃើញភាពរញ៉េរញ៉ៃហើយបញ្ហាដែលគាត់ឆ្លងកាត់នោះចាប់ផ្ដើមជាប្រយោជន៍ទៅគាត់ហើយប្រយោជន៍ទៅអ្នកដទៃ So we're going to, just some background before we get there. ចឹងឥឡូវយើងមើលពីរឿងរបស់ជីវិតរបស់គាត់ជាមុនសិនដើម្បីយើងអាចយល់សាច់រឿង Joseph is number 11 of 12. He is number 11 son of 12 sons. លោកយ៉ូសេបជាកូនទី11នៃបរិសម្នាក់ដែលមានកូនប្រុស12នាក់ And he is the favorite son of his father, ហើយគាត់ជាកូនសំណប់ចិត្តរបស់ឪពុករបស់គាត់ which makes him the hated brother of his brothers. ដែលធ្វើឲ្យគាត់ជាសត្រូវជាអ្នកដែលបងរបស់គាត់ស្អប់ And he was visiting his brothers one day out in the province. ហើយស្រាប់តែថ្ងៃមួយគាត់ទៅលេងបងរបស់គាត់នៅខេត្ត And the hatred in their brothers, it bubbled up, and they realized we can do something to him because our father is not here. ហើយការចំណាយការស្អប់ដែលបងរបស់គាត់មានក្នុងចិត្តរបស់គេចំពោះលោកយ៉ូសេបស្រាប់តែថ្ងៃនោះគេឃើញឱកាសគេឃើញថាលោកយ៉ូសេបមកចិត្តគេហើយអត់មានឪពុករបស់គេនៅក្បែរ So they take Joseph and they throw him in a dry well until they can decide what they will do with him. ដូច្នេះគេចាប់លោកយ៉ូសេបហើយទម្លាក់គាត់ចូលក្នុងកណ្ដូងមួយដែលអត់មានទឹកហើយគេទុកគាត់នៅទីនោះសិនហើយគេគិតគូរជាមួយគ្នាតើគេនឹងធ្វើម៉េចមួយគាត់ទៀត At this point, they could have undone that mess and it wouldn't have got to be a big mess. នៅពេលនេះគេគ្រាន់តែទម្លាក់គាត់ចូលកណ្ដូងហ្នឹងគេនៅមានជំរឿសគេនៅមានឱកាសឲ្យធ្វើអ្វីដល់ត្រឹមត្រូវវិញ But instead it got messier. ប៉ុន្តែជាងដូរចិត្តរបស់គេនោះហើយលើកគាត់មកវិញគេធ្វើខុសកាន់តែថែមទៀតកាន់តែជ្រៅទៅ And I just want to say to all of us, okay, we all have messes in our lives. ខ្ញុំចង់រំលឹកយើងទាំងអស់គ្នាយើងមានកំហុសឬក៏យើងមានភាពអង្ញែងញ៉ៃខ្លះក្នុងជីវិត But the best thing we can do is recognize that early and say, okay, I'm going to fix this. ប៉ុន្តែអ្វីដែលយើងគួរធ្វើអ្វីដែលយើងធ្វើដល់ល្អយើងឃើញថាខ្លួនឯងធ្វើការសម្រេចចិត្តខុសមួយភ្លាមហ្នឹង
យើងកែប្រែចិត្តកំណត់ហើយយើងដូរអ្វីដែលយើងបានធ្វើហ្នឹង I'm going to do the right thing that will fix this problem. ឥឡូវយើងមានឱកាស Next ដោះ slide, ស្រាយ please. ហើយធ្វើអ្វីដែលត្រឹមត្រូវហើយដោះស្រាយបញ្ហាហ្នឹង Next slide, please. And that's what the brothers were faced with. They could have done the right thing now, but they didn't. They did an easy thing instead. ហើយនេះគឺជាអ្វីជាជំរឿសដែលបងរបស់លោកជូសេបគេមាននៅពេលនោះគេអាចលើកគាត់ឡើងវិញសូមគាត់លើកលែងទៅឲ្យគេហើយនឹងអ្វីវានឹងត្រឹមត្រូវវិញប៉ុន្តែគេអត់ជ្រើសរើសធ្វើអញ្ចឹងប៉ុន្តែគេធ្វើអ្វីដែលងាយស្រួលទៅវិញ But there was some traffickers that came past, and so they pulled Joseph out and they sold him to go to Egypt, to the next door neighbor country. ប៉ុន្តែអ្វីដែលគេធ្វើគេឃើញមនុស្សមកក្រុមមកគេជាមនុស្សដែលជួញដូរមនុស្សហើយនៅសម័យនោះគេចាប់មនុស្សហើយគេលក់ជាទាសករអញ្ចឹងបងរបស់គាត់ឃើញក្រុមមនុស្សនេះមកគេលើកលោកយូសេបឡើងហើយលក់គាត់ឲ្យអ្នកដែលជួញដូរមនុស្សនេះ The mess that they had made just became a bigger mess. អញ្ចឹងដំបូងគេគាត់តែខុសមកចំហៀងគេចាប់លោកយូសេបទុកក្នុងដងសិនប៉ុន្តែឥឡូវបញ្ហាហ្នឹងទៅជាខុសធ្ងន់ទៅជាខុសធំ Because now they realize, what are we going to tell our father? ព្រោះឥឡូវគេលក់លោកយូសេបគេយកទៅបាត់ហើយគេនឹកឃើញឥឡូវយើងឆ្លើយតបមួយឪពុករបស់យើងយ៉ាងម៉េច So they take Joseph's coat and they kill a goat and they rub all the blood in the coat and then they go home to the father. ចឹងពេលនោះគេគិតគូរបន្ថែមទៀតហើយមានអាវធំរបស់លោកយូសេបដែលគេទុកនៅទីនោះដូច្នេះគេសម្លាប់ពពេមួយគេយកឈាមរបស់សត្វហ្នឹងហើយលាបលើអាវធំហ្នឹងហើយយកទៅឲ្យឪពុក And they say to the father, "Oh, we found this. Whose is this?" ហើយគេកុហកគេយកអាវហ្នឹងយកទៅឲ្យឪពុករបស់គេហើយគេប្រាប់ឪពុកថាយើងរកអាវនេះឃើញនៅក្នុងវាលស្រែហើយអាវនេះជាអាវរបស់អ្នកណា They are just getting themselves in a bigger and bigger mess. អញ្ចឹងយើងឃើញគេកាន់តែជ្រៅទៅហើយក្នុងការកុហកក្នុងការអាក្រក់របស់គេ And 10 of those brothers had to watch while their father, his heart was broken because the father thought, my favorite son is dead. ហើយកូនប្រុសបងទាំង10នាក់ហ្នឹងនៅពេលលទ្ធផលនៃអ្វីដែលគេបានធ្វើអាក្រក់គេបានកុហកនេះគេឃើញឪពុករបស់គេគាត់ឪពុករបស់គេឃើញអាវហ្នឹងគាត់គិតថាកូនរបស់គាត់ជាកូនសំណប់ចិត្តរបស់គាត់ស្លាប់ហើយគាត់យំស្រែក And those brothers knew that Joseph was not dead. តែបងទាំងអស់ហ្នឹងដឹងថាលោកយូសេបមិនបានស្លាប់ទេ But the mess they have got in means they are now telling lies to their father and watching him with a broken heart to try and cover up the mess. អញ្ចឹងដោយសារគេកុហកដោយសារអ្វីដែលខុសតែគេធ្វើនេះគេដល់ថ្នាក់មួយដែលគេបានកុហកឪពុករបស់គេឥឡូវឃើញឪពុករបស់គេយំសោកស្ដាយអំពីកូនរបស់គាត់ប៉ុន្តែគេអត់ហ៊ានប្រាប់សេចក្តីពិតគេដឹងថាយូសេបនៅរស់ប៉ុន្តែគេអត់ហ៊ានកំសាន្តចិត្តឪពុករបស់គេ Those brothers watched their father with a broken heart for 20 years. They watched that. បងទាំង10នាក់ហ្នឹងឃើញឪពុករបស់គេចិត្តខ្ទេចខ្ទាំស្ដាយអំពីកូនរបស់គាត់រយៈពេល20ឆ្នាំដែលគេអត់ហ៊ានប្រាប់សេចក្តីពិត Because trying to correct a mess by making another mess never works. ប៉ុន្តែការដែលយើងខុសមួយហើយយើងព្យាយាមដោះស្រាយបញ្ហានោះដោយធ្វើខុសមួយទៀតអានឹងវាអត់ដែលដោះស្រាយបញ្ហាចេញទេ At some point you've got to decide, I'm going to do the right thing even though it's a hard thing. ប៉ុន្តែដើម្បីដោះស្រាយភាពរងាយរងាយទាំងអស់នេះទោះតែយើងសម្រេចចិត្តធ្វើអ្វីដែលត្រឹមត្រូវទោះបីជាការត្រឹមត្រូវនឹងវានឹងពិបាកក្នុងការធ្វើ And like the story of the brothers, it's the same for us. ហើយដូចរឿងរបស់បងរបស់ Joseph នេះជួនកាលដូចគ្នាក្នុងជីវិតរបស់យើង Because if we're in a financial mess because we borrowed some money, sometimes we think, I'll borrow some more money to make it right. ដូច្នេះនៅពេលដែលយើងមានបញ្ហាសេដ្ឋកិច្ចក្នុងជីវិតរបស់យើងដោយសារយើងធ្លុយខ្ចីលុយជ្រុលឥឡូវយើងជំពាក់លុយច្រើនពេកអញ្ចឹងយើងគិតថាដោះស្រាយឥឡូវខ្វះលុយខ្ចីបន្ថែម Now you've just got a bigger debt and a bigger mess and still you have a problem. ប៉ុន្តែ
ដោះស្រាយបានតែមួយផ្លេតទេឥឡូវយើងជំពាក់កាន់តែច្រើនបញ្ហាកាន់តែធ្ងន់ Sometimes we think, I will tell a lie. ជួនកាលយើងជួបបញ្ហាមួយហើយយើងកុហកដើម្បីគេចពីអ្វីដែលយើងខុសនឹង But sometimes to cover up that lie, you've got to tell another lie. ប៉ុន្តែដើម្បីឃុំឲ្យគេដឹងថាយើងកុហកហ្នឹងយើងត្រូវកុហកម្ដងទៀត And soon you can't remember who you told which lie to, and you're in a mess. អញ្ចឹងយើងកុហករហូតដល់យើងភ្លេចថាយើងកុហកអ្នកណាខ្លះយើងផ្លាប់រឿងមិនទៅអ្នកណាយើងច្បុកច្បល់អស់ហើយ You cannot clean up a mess in your life by making another mess. យើងអត់អាចសម្អាតកំហុសមួយនៅក្នុងជីវិតរបស់យើងដោយប្រព្រឹត្តខុសមួយទៀតទេ That's what happened with the brothers. That's what we need to learn about messes in our lives. ប៉ុន្តែនេះជាអ្វីដែលកើតឡើងចំពោះបងរបស់លោកជូសេបគេខុសមួយប៉ុន្តែដើម្បីដោះស្រាយខុសនោះគេធ្វើខុសមួយទៀតរហូតដល់គេដោះស្រាយអត់ចេញ If you choose a bad option, if you choose to do the easy thing and not the right thing, you will make your mess messier. នៅពេលដែលយើងជួបបញ្ហាហើយយើងធ្វើអ្វីដែលយើងដឹងថាខុសប៉ុន្តែវាស្រួលក្នុងមួយផ្លេតនោះយើងនឹងធ្វើឲ្យបញ្ហានោះកាន់តែធំទៅ I want to go back to the story now about Joseph. ឥឡូវខ្ញុំចង់មើលរឿងរបស់លោកយូសេបវិញ Okay? So I told you that their father, the brothers and their father lived with that mess for 20 years. ខ្ញុំបាននិយាយថាបងរបស់លោកជូសេបរួមជាមួយនឹងឪពុករបស់គេបានរស់ជាមួយនឹងរឿងនេះ20ឆ្នាំហើយ And while that is happening, Joseph has a different life. ប៉ុន្តែនៅពេលដែលគេកំពុងតែរស់ក្នុងសេចក្តីកុហកឪពុកគិតថាលោកយូសេបនេះស្លាប់ហើយលោកយូសេបរស់ជីវិតមួយផ្សេងនៅកន្លែងផ្សេង Joseph's life also has a mess. ជីវិតរបស់លោកយូសេបក៏មានភាពរងាយច្រើនដែរ But the mess that is in Joseph's life is because of what other people did to him. ប៉ុន្តែបញ្ហាក្នុងជីវិតរបស់លោកយូសេបកើតឡើងចំពោះគាត់មិនមែនដោយសារកំហុសរបស់ខ្លួនឯងប៉ុន្តែដោយសារកំហុសរបស់អ្នកដទៃប្រព្រឹត្តចំពោះគាត់ But that doesn't change the fact that Joseph also has choices about how he will respond to this. ប៉ុន្តែទោះបីជាបញ្ហាហ្នឹងដោយកើតឡើងដោយសារខ្លួនឯងផ្ទាល់ឬក៏ដោយសារអ្នកដទៃប៉ុន្តែលោកយូសេបនៅតែមានជំរឿសក្នុងជីវិតរបស់គាត់តើគាត់នឹងឆ្លើយតប He also has bad options and good options that he could choose, even though the mess was done to him and not his fault. ដូច្នេះលោកយូសេបគាត់មានឱកាសជ្រើសរើសខុសឬក៏ជ្រើសរើសត្រូវទោះបីជាបញ្ហានេះបកឡើងមិនមែនដោយសារកំហុសរបស់ខ្លួនឯងឡើយ Because your response to the mess is the real story. That's the message. ពីព្រោះការឆ្លើយតបរបស់យើងចំពោះរឿងរងាញ៉ៃនោះនឹងកំណត់រឿងពុតនៃជីវិតរបស់យើង While that 20 years is going on with the father and the brothers, Joseph has 3 different phases in his life. រៀបពេល20ឆ្នាំដែលបងរបស់លោកយូសេបហើយនិងឪពុករបស់គាត់ជឿឪពុករបស់គាត់ជឿលើរឿងកុហករបស់បងនោះរៀបពេល20ឆ្នាំលោកយូសេបកំពុងតែរស់ជីវិតមួយផ្សេងដែលមានយើងអាចបែងចែកជា3ផ្នែក Phase 1, he's a domestic helper in a house of a man called Potiphar. លោកយូសេបខ្លាយដែលជាអ្នកបម្រើម្នាក់នៅក្នុងផ្ទះរបស់លោកម្នាក់ឈ្មោះផូទីផា And I want you to read the story here. យើងនឹងមើលស្រាលពីរឿងនេះនៅក្នុងខគម្ពីរខ្លះនៅក្នុងព្រះគម្ពីរ And we've made it easy for you by highlighting the important bits. ហើយយើងធ្វើឲ្យស្រួលឲ្យអស់លោកបងប្អូនដែលយើងដាក់ខគម្ពីរនៅទីនេះប៉ុន្តែយើងដាក់ពណ៌លើពាក្យដែលសំខាន់ Because we're going to look at those 3 phases and you're going to see some patterns in there. អញ្ចឹងយើងនឹងមើលពី3វគ្គនៃជីវិតរបស់លោកយូសេបហើយយើងចង់មើលមានគោលការណ៍ខ្លះកន្លឹះខ្លះដែលយើងឃើញទាំង3ផ្នែកហ្នឹង These verses are about when Joseph was a domestic helper. That's where he was sold to by his brothers. អញ្ចឹងប្រមាណខដំបូងនេះជាពេលដែលលោកយូសេបធ្វើការជាអ្នកបម្រើក្នុងផ្ទះគេដែលជាកន្លែងដែលគាត់ត្រូវបានលក់ឲ្យគេពីបងរបស់គាត់ Verse 5. ខ្ញុំនឹងអាននៅក្នុងលោកុបាទចំពុកទី39ខទី1ដល់5
ជនជាតិអ៊ីស្ម៉ាអែលបាននាំយូសេបចូលទៅស្រុកអេស៊ីបហើយលោកឲ្យជនជាតិអេស៊ីបម្នាក់ឈ្មោះផូទីផាជាមន្ត្រីរបស់ព្រះចៅផារ៉ុននិងជាមេបញ្ជាការកងរក្សាស្ដេចព្រះអម្ចាស់គង់នៅជាមួយនឹងលោកយូសេបការអ្វីដែលលោកធ្វើសត្វតែបានលទ្ធផលល្អទាំងអស់លោករស់នៅក្នុងផ្ទះម្ចាស់របស់លោកដែលជាជនជាតិអេស៊ីបនោះម្ចាស់របស់លោកឃើញថាព្រះអម្ចាស់គង់នៅជាមួយនឹងលោកហើយការអ្វីដែលលោកធ្វើព្រះអង្គប្រោសប្រទានឲ្យបានលទ្ធផលល្អទាំងអស់ There's one more part លោកផូទីផាពេញចិត្តនឹងលោកយូសេបណាស់គាត់ក៏ឲ្យលោកធ្វើជាអ្នកបម្រើចំណិតរបស់គាត់ហើយតែងតាំងលោកឲ្យមើលខុសត្រូវលើផ្ទះសម្បែងនិងគ្រប់គ្រងលើទ្រព្យសម្បត្តិទាំងប៉ុន្មានរបស់គាត់ចាប់ពីពេលលោកផូទីផាតែងតាំងលោកយូសេបឲ្យមើលខុសត្រូវលើផ្ទះសម្បែងនិងលើទ្រព្យសម្បត្តិរបស់គាត់មកព្រះអម្ចាស់ប្រទានពរដល់ជនជាតិអេស៊ីបនេះព្រោះតែលោកយូសេបហើយព្រះអង្គក៏ប្រទានពរដល់អ្វីៗទាំងអស់ដែលជាកម្មសិទ្ធិរបស់គាត់គឺទាំងផ្ទះសម្បែងទាំងស្រែចម្ការ Okay, I want you to notice the Lord was with Joseph. ខ្ញុំចង់ឲ្យបងប្អូនចាប់អារម្មណ៍លើពាក្យខ្លះតែព្រះអង្គគង់ជាមួយលោកយូសេប And it says the Lord gave him success in everything he did. ហើយក៏ចែងថាព្រះអង្គធ្វើឲ្យអ្វីៗដែលលោកយូសេបធ្វើសិតតែមានផលផ្លែល្អ Joseph found favor in Potiphar's eyes. លោកពូទីប៉ាពេញចិត្តនឹងលោកយូសេប And Potiphar didn't worry about anything in his house because Joseph was there. ដូច្នេះលោកពូទីប៉ានេះតែងតាំងឲ្យលោកយូសេបទទួលខុសត្រូវអ្វីៗទាំងអស់ហើយគាត់អត់ត្រូវខ្វល់ដោយសារលោកយូសេបនៅទីនោះ In Joseph's mess, God is with him. ដូច្នេះនៅក្នុងភាពរងាយរងាយបញ្ហារបស់លោកយូសេបព្រះអង្គគង់នៅជាមួយ And Joseph is being blessed. ហើយលោកយូសេបកំពុងតែទទួលពរទោះបីជាគាត់នៅក្នុងកន្លែងស្ថានភាពដ៏អាក្រក់ And that blessing is overflowing to other people. ហើយគាត់ទទួលពររហូតដល់ពរនឹងហូរហៀទៅម្ចាស់របស់គាត់ទៀត But Joseph's mess is about to he's about to have another mess. ប៉ុន្តែជីវិតរបស់លោកយូសេបភាពរងាយរងាយដែលគាត់មានស្រាប់នោះទុំល្អប្រសើរបន្តិចឥឡូវចូលវគ្គមួយដែលរត់តែរងាយរងាយទៀត And Joseph ends up in prison for something he didn't do. ពេលហ្នឹងលោកយូសេបត្រូវចាប់ដាក់គុកដោយសាររឿងដែលគាត់អត់ដែលជាមិនការពុតហងអ្វីដែលគាត់មិនបានធ្វើ And we're going to read that bit and I want you to look for the clues. ហើយយើងនឹងអានពី3ខតាក់តឹងមួយរឿងហ្នឹងហើយខ្ញុំចង់ឲ្យបងប្អូនរកពាក្យកន្លឹះដដែល So the 21 to 23 គេឥឡូវនៅក្នុងលោកុបាទចំពុកទី39ខទី21ដល់23ព្រះជាម្ចាស់គង់ជាមួយនឹងលោកហើយសម្ដែងព្រះハរតីសប្បុរសចំពោះលោកគឺធ្វើឲ្យនាយកពន្ធនាគារមានចិត្តសណ្ដោដល់លោកនាយកពន្ធនាគារប្រគល់ឲ្យលោកយូសេបមើលខុសត្រូវលើអ្នកទោសទាំងអស់ហើយលោកមានភារកិច្ចចាក់ចែងកិច្ចការទាំងប្រមាណដែលនៅក្នុងពន្ធនាគារនាយកពន្ធនាគារលែងខ្វល់ខ្វាយពីកិច្ចការអ្វីៗដែលគាត់ដាក់ឲ្យលោកយូសេបធ្វើនោះហើយត្បិតព្រះអម្ចាស់គង់ជាមួយនឹងលោកយូសេបកិច្ចការអ្វីដែលលោកធ្វើព្រះអម្ចាស់ប្រោសប្រទានឲ្យបានលទ្ធផលល្អទាំងអស់ Okay, Joseph is in prison and then the Lord was with him. លោកយូសេបនៅក្នុងពន្ធនាគារប៉ុន្តែព្រះអង្គនៅតែគង់ជាមួយនឹងគាត់ And Joseph found favor in the eyes of the prison chief. ហើយព្រះអង្គធ្វើការឲ្យនាយកពន្ធនាគារនោះសណ្ដោមានចិត្តសណ្ដោលើលោកយូសេប And whatever Joseph did was successful. អញ្ចឹងឲ្យតែអ្វីដែលលោកយូសេបធ្វើតែមានលទ្ធផលល្អ And the prison chief didn't worry about anything in the prison because Joseph was there. អញ្ចឹងនាយកពន្ធនាគារហ្នឹងអត់មានត្រូវខ្វល់ខ្វាយពីអ្វីនៅក្នុងពន្ធនាគារនោះឬក៏តាក់ទងជាមួយអ្នកទោសផ្សេងពួកគាត់ប្រគល់ឲ្យលោកយូសេបទទួលខុសត្រូវ Okay. Same as before in Potiphar's house. ឃើញដូចកាលនៅគាត់នៅក្នុងផ្ទះរបស់លោកពូទីប៉ា Different mess but same outcome, same message. ចឹងជាស្ថានភាពអត់សូវល្អដូចគ្នាប៉ុន្តែឲ្យតែព្រះអង្គគង់នៅជាមួយគាត់ទោះបីជាគាត់នៅកន្លែងដ៏ពិបាកដ៏អាក្រក់ប៉ុន្តែនៅតែមានលទ្ធផលល្អក្នុង
មានពោនៅក្នុងជីវិតរបស់គាត់ And Joseph spent many years in prison. In the last 2 years, he was forgotten about. Nobody knew he was there. ហើយលោកយូសេបចំណាយច្រើនឆ្នាំជាប់នៅក្នុងពន្ធនាគារនោះហើយ2ឆ្នាំចុងក្រោយដល់លោកយូសេបនៅទីនោះអ្នកខាងក្រៅពន្ធនាគារភ្លេចគាត់អស់ហើយភ្លេចថាគាត់នៅទីនោះ And his father and his brothers are back home in their home, and they don't know that Joseph is in prison. ហើយបងរបស់លោកយូសេបហើយនឹងឪពុករបស់គាត់ដែលនៅឯស្រុករបស់គេក៏គេអត់ដឹងថាលោកយូសេបនៅណាគេអត់ដឹងថាគាត់បានជួបបញ្ហានេះគេអត់ដឹងថាគាត់ជាប់គុកទេ And Joseph's father doesn't even know that Joseph is alive. ឪពុករបស់លោកយូសេបអត់មានទាំងដឹងថាគាត់នៅមានជីវិតនៅឡើយ But the Lord was with Joseph. ប៉ុន្តែព្រះអង្គតែងតែគង់នៅជាមួយលោកយូសេប Even though life was hard, life was tough, it wasn't his fault, it was a mess. ទោះបីជាគាត់មើលទៅជួបបញ្ហាមួយបញ្ហាមួយទៀតហើយសិតតែមកពីមិនកំហុសរបស់គាត់ទេ The third phase of Joseph's life, he gets out of prison, and now he becomes deputy prime minister to a man called Pharaoh. ឥឡូវនៅក្នុងវគ្គទី3នៃជីវិតរបស់លោកយូសេបរួចពីពន្ធនាគារហើយក្លាយទៅជានាយកនៅក្រោមស្ដេចផារ៉ុន Let's read this bit. ឥឡូវយើងមើលក្នុងលោកកបាទជំពូកទី41ខទី37ដល់40ព្រះចៅផារ៉ុនសពព្រះハរទេនឹងពាក្យរបស់លោកយូសេបហើយមន្ត្រីទាំងអស់ក៏ពេញចិត្តដែរព្រះចៅផារ៉ុនមានរាជអង្គការទៅកាន់មន្ត្រីទាំងនោះថាយើងពុំអាចរកបរោះផ្សេងទៀតដែលមានវិញ្ញាណរបស់ព្រះជាម្ចាស់គង់ជាមួយដូចលោកនេះឡើយព្រះចៅផារ៉ុនមានរាជអង្គការមកកាន់លោកយូសេបថាព្រះជាម្ចាស់បានបង្ហាញឲ្យលោកដឹងហេតុការណ៍ទាំងនេះហើយគូគ្មាននរណាម្នាក់មានប្រាជ្ញាវាងវែងដូចលោកទេដូច្នេះយើងសូមតែងតាំងលោកឲ្យគ្រប់គ្រងលើស្រុកអេស៊ីបហើយប្រជារាស្ត្ររបស់យើងទាំងមូលនឹងស្ថិតនៅក្រោមបញ្ជារបស់លោកមានតែព្រះរាជបល្ល័ង្កមួយប៉ុណ្ណោះដែលធ្វើឲ្យយើងមានឋានៈខ្ពស់ជាងលោក Now Joseph's life is different. He was a domestic helper. He was in prison. Now he's in the palace. ពីមុនគាត់ជាអ្នកបម្រើនៅក្នុងផ្ទះគេប៉ុន្តែចាក់ចែងផ្ទះគេបន្ទាប់មកគាត់នៅក្នុងពន្ធនាគារជួយចាក់ចែងកិច្ចការក្នុងពន្ធនាគារតែឥឡូវគាត់នៅជាប់ជាមួយនឹងស្ដេច But the same thing happens, that the Lord was with Joseph. The Lord gave him success, and Pharaoh didn't worry about anything that happened in Egypt because Joseph was there. ប៉ុន្តែស្ថានភាពដែលដូចគ្នាគឺព្រះអង្គគង់នៅជាមួយនឹងលោកយូសេបព្រះអង្គធ្វើឲ្យអ្វីដែលគាត់ធ្វើមានជោគជ័យដល់ពេលអញ្ចឹងលោកស្ដេចផូទីផាមែនទេស្ដេចផារ៉ុនគាត់ធ្វើដូចអ្នកមុនដែរគាត់ជួបលោកយូសេបគាត់ប្រគល់អ្វីទាំងអស់ឲ្យលោកយូសេបចាក់ចែងហើយស្ដេចអត់ត្រូវខ្វល់ខ្វាយទេ This is one family with two very different outcomes. អញ្ចឹងយើងឃើញក្នុងគ្រួសារមួយនេះលទ្ធផលនៅក្នុងជីវិតរបស់បងរបស់យូសេបហើយនឹងលទ្ធផលនៃជីវិតរបស់លោកយូសេបយើងឃើញខុសគ្នាដាច់ស្រយាល Because of the decisions that they made. ដោយសារការសម្រេចចិត្តការឆ្លើយតបរបស់ពួកគេ Joseph chose to do the right thing. លោកយូសេបតែងតែជ្រើសរើសធ្វើអ្វីដែលត្រឹមត្រូវទោះបីស្ថានភាពពិបាក His brothers chose to try and cover up a mess by making another mess. ប៉ុន្តែចំពោះបងរបស់គាត់ធ្វើខុសអត់ទទួលខុសត្រូវប៉ុន្តែធ្វើខុសមួយទៀតដើម្បីលាក់អាកំហុសមុនហើយធ្វើកាន់តែជ្រៅទៅបញ្ហាកាន់តែរងាយទៅ And because Joseph chose to do the right thing, there's a message for us all today that we can still learn from Joseph's life. ប៉ុន្តែទោះបីជាលោកយូសេបរស់ជីវិតមួយដ៏ពិបាកមែនទែនប៉ុន្តែទីបន្ទាល់នៃជីវិតរបស់គាត់ជាមេរៀនដល់ជីវិតរបស់យើងរហូតដល់សប្តាហ៍ថ្ងៃនេះដោយសារគាត់សម្រេចចិត្តធ្វើអ្វីដែលត្រឹមត្រូវ And here it is. ហើយនេះគឺជាអ្វីដែលយើងអាចរៀនពីជីវិតរបស់លោកយូសេប You want me to read that? Okay. លោកកបាទជំពូកទី50ខទី19ដល់21លោកយូសេបមានប្រសាសន៍ទៅពួកគេថាសូមកុំព្រួយបារម្ភអ្វីឡើយប្អូនមិនវិនិច្ឆ័យជំនួសព្រះជាម្ចាស់ទេបងបានគប់គត់គ្នាធ្វើបាបខ្ញុំតែព្រះជាម្ចាស់បានធ្វើឲ្យការនោះប្រែទៅជាល្អ
ដូចយើងឃើញសប្តាហ៍ថ្ងៃនេះស្រាប់គឺព្រះអង្គបានសង្គ្រោះជីវិតប្រជាជនមួយដ៏ធំឥឡូវនេះសូមបងកុំព្រួយបារម្ភអ្វីខ្ញុំនឹងជួយទំនុកបំរុងបងនិងកូនចៅរបស់បងលោក Joseph ក៏បានលើកទឹកចិត្តបងដោយនិយាយជាមួយគេយ៉ាងស្និទ្ធស្នាល There's the message that came out of the mess. នេះគឺជាមេរៀនដែលយើងអាចរៀនពីជីវិតរបស់លោក Joseph 5,000 years later, we still know that message. 5000 ឆ្នាំក្រោយឥឡូវយើងនៅតែរៀនពីមេរៀនពីជីវិតរបស់លោក Joseph And all of us have mess in our lives, and we can turn the mess into that message. យើងទាំងអស់គ្នាយើងជួបបញ្ហាភាពរងាយរញ៉ាយក្នុងជីវិតរបស់យើងប៉ុន្តែបើយើងឆ្លើយតបយើងដើរជាប់ជាមួយនឹងព្រះអង្គជីវិតរបស់យើងអាចคล้ายដល់ជាទីបន្ទាល់ដែលប៉ះពាល់ជីវិតរបស់មនុស្សជាច្រើនផ្សេង If ទៀត Joseph was here today in church with us today, បើលោក Joseph នៅទីនេះជាមួយយើងថ្ងៃនេះចូលរួមថ្វាយបង្គំជាមួយយើងនៅព្រឹកនេះ he would be singing so enthusiastically, "All my life you have been faithful." លោក Joseph នឹងច្រៀងអស់ពីចិត្តអស់មួយជីវិតព្រះអង្គស្មោះត្រង់ All my life you have been ពេញមួយជីវិត so good. ព្រះអង្គបានភាពសប្បុរសរបស់ព្រះអង្គឃើញចំពោះយើង Potiphar's house, prison, the palace. All my life, God, you have been faithful and good. ទោះបីជាអ្នកបម្រើក្នុងផ្ទះរបស់គេក៏ព្រះអង្គស្មោះត្រង់ជាមួយគាត់ទោះបីជាគាត់ជាប់ពន្ធនាគារក៏ព្រះអង្គនៅតែស្មោះត្រង់ជាមួយគាត់ពេលគាត់បម្រើស្ដេចក៏ព្រះអង្គនៅតែគង់ជាមួយគាត់ស្មោះត្រង់ជាមួយគាត់ And Joseph would have been singing, "Your goodness is running after me." ហើយលោក Joseph នឹងច្រៀងភាពសប្បុរសព្រះអង្គប្រដេញតាមខ្ញុំ Joseph would have been singing those songs this morning from his heart and from his experience. បើលោក Joseph ច្រៀងបទទាំងអស់នោះដូចយើងច្រៀងព្រឹកមិញគាត់នឹងច្រៀងអស់ពីចិត្តព្រោះវាត្រូវនឹងបទពិសោធន៍ក្នុងជីវិតរបស់គាត់មែន And we can do the same thing. ហើយយើងអាចធ្វើដូចគ្នាបាន When you get to be old and you sing, "All my life you have been faithful," you're singing about a lot of years. នៅពេលដែលមានអាយុច្រើនដូចខ្ញុំនៅពេលដែលច្រៀងអស់មួយជីវិតព្រះអង្គបានស្មោះត្រង់យើងច្រៀងពីច្រើនឆ្នាំជាងបងប្អូនខ្លះដែលនៅក្មេងៗនៅឡើយ And you realize that our lives become a microphone to tell a story. ហើយជីវិតរបស់យើងក្លាយដល់ជាទីបន្ទាល់មួយដែលអាចបង្ហាញពីអ្វីដែលល្អពីព្រះជាម្ចាស់ទៅដល់អ្នកដទៃ And we can choose, is my life going to tell the message about God's goodness? ហើយយើងអាចជ្រើសរើសតើយើងនឹងអនុញ្ញាតឲ្យជីវិតរបស់យើងឆ្លោះបញ្ចាំងពីភាពស្មោះត្រង់ភាពសប្បុរសរបស់ព្រះអង្គទៅ And អ្នក about ដទៃ God's ឬក៏ grace. អំពីមេត្តាករុណារបស់ព្រះ And អង្គ about God's forgiveness. អំពីការលើកលែងទោសរបស់ព្រះអង្គចំពោះកំហុស And about God's love. អំពីសេចក្តីស្រឡាញ់របស់ព្រះអង្គ And about God's faithfulness in my life. អំពីភាពស្មោះត្រង់របស់ព្រះអង្គក្នុងជីវិតរបស់យើង Because I can choose, that's the message I want to come from the messes that are in my life. ពីព្រោះយើងជាអ្នកដែលជ្រើសរើសតាមមេរៀនអ្វីដែលគេនឹងឃើញពីព្រះអង្គក្នុងជីវិតរបស់យើង Or our lives can just get messier and messier and messier. ឬក៏បើយើងអត់ព្រមឆ្លើយតបត្រឹមត្រូវជាមួយនឹងបញ្ហាក្នុងជីវិតរបស់យើងជីវិតរបស់យើងអាចកាន់តែយ៉ាប់ទៅ It's never too late to do the right thing. វាមិនដែលហួសពេលឲ្យយើងសម្រេចចិត្តអ្វីដែលត្រឹមត្រូវហើយប្រគល់ជីវិតរបស់យើងឲ្យព្រះអង្គជាអ្នកដែលរៀបចំ So what story do you want your life to tell? ដូច្នេះតើរឿងអ្វីដែលយើងចង់ជាមេរៀនចេញពីជីវិតរបស់យើង Because Joseph's story had quite a few different chapters in it. ពីព្រោះជីវិតរបស់លោកយូសេបយើងឃើញមានវគ្គផ្សេង And in the Potiphar's house chapter, the story was the Lord was with Joseph. ហើយនៅក្នុងជំពូកអំពីគាត់ធ្វើការនៅក្នុងផ្ទះរបស់លោកប៉ូទីហ្វាប៉ុន្តែយើងឃើញអ្វីដែលយើងឃើញក្នុងហ្នឹងគឺថាព្រះអង្គគង់នៅជាមួយគាត់ Every chapter in Joseph's life told the same story. គ្រប់វគ្គនៅក្នុងជីវិតរបស់លោកយូសេបយើងឃើញថាព្រះអង្គគង់ជាមួយគាត់ព្រះអង្គគង់ជាមួយគាត់ព្រះអង្គគង់ជាមួយគាត់ And we can be the same. ហើយយើងក៏អាចដូចគ្នាក្នុងជីវិតរបស់យើង Whether you're in an easy time of your life or a hard time of your life, the story of your life can be, God is with me. មិនថាក្នុងជីវិតរបស់យើងកំពុងតែក្នុងស្ថានភាពដ៏ស្រួលឬក៏យើងកំពុងតែស្ថិតក្នុងស្ថានភាពដ៏វិបាកប៉ុន្តែអ្វីដែលអាចដូចគ្នាក៏
អាចឃើញព្រះអង្គគង់នៅជាមួយយើងនៅទីនោះ Many times in the Bible, God tells his people, be strong and courageous because I am with you. ច្រើនដងក្នុងព្រះគម្ពីរព្រះអង្គមានព្រះបន្ទូលថាចូលមានសេចក្តីក្លាហានឡើងយើងគង់នៅជាមួយអ្នក So I want to say to you, be strong and courageous because God is with you and you can do the right thing. ដូច្នេះនេះជាអ្វីដែលខ្ញុំចង់លើកទឹកចិត្តអស់លោកបងប្អូននៅព្រឹកនេះចូលក្លាហានមានសេចក្តីក្លាហានឡើងព្រោះព្រះអង្គគង់នៅជាមួយ I want to finish by talking to different groups of people. ខ្ញុំចង់បញ្ចប់ដោយនិយាយជាមួយមនុស្សក្រុមផ្សេងពីគ្នា I want to talk to the youth. ដំបូងខ្ញុំចង់និយាយទៅកាន់អ្នកដែលជាយុវជននៅឡើយ And I want to ask you really strongly to not use somebody else's bad behavior as an excuse for you to do some bad behavior. ហើយនេះជាអ្វីដែលខ្ញុំចង់លើកទឹកចិត្តបងប្អូនដែលជាយុវជនកុំមើលទៅអ្នកដទៃហើយមើលភាពរងាយរញ៉ាយក្នុងជីវិតរបស់គេឬក៏ទម្លាប់អាក្រក់របស់គេហើយយកជាលះហើយខ្លួនឯងប្រព្រឹត្តដូចគ្នា Joseph was a teenager when his life became messy. នៅពេលដែលជីវិតរបស់លោកជូសេបកំពុងចាប់ផ្ដើមជួបបញ្ហាគាត់ជាក្មេងជំទង់គាត់ជាយុវជន And for the youth in the room, you have the rest of your life ahead of you. សម្រាប់បងប្អូនដែលជាយុវជននៅទីនេះយុវនារីបងប្អូននៅមានច្រើនឆ្នាំនៃជីវិតរបស់បងប្អូននៅខាងមុខបងប្អូននៅឡើយ And the rest of your life is affected by the decisions that you make in your youth. ប៉ុន្តែច្រើនឆ្នាំទាំងអស់នោះវានឹងប៉ះពាល់ដោយការសម្រេចចិត្តដែលយើងធ្វើនៅពេលនេះពេលយើងជាយុវជន And I want to challenge you to be courageous and be brave. ដូច្នេះខ្ញុំចង់លើកទឹកចិត្តបងប្អូនដែលជាយុវជនចូលមានសេចក្តីក្លាហានហើយធ្វើអ្វីដែលត្រឹមត្រូវដើរតាមព្រះអង្គ Be brave and do the right thing. មានសេចក្តីក្លាហានធ្វើអ្វីដែលត្រឹមត្រូវទោះបីជាអ្នកនៅជុំវិញបងប្អូនអត់ធ្វើទេ Even though it might cost you some friends, be brave because God is with you and do the right thing. ចូលក្លាហានធ្វើអ្វីដែលត្រឹមត្រូវទោះបីជាអ្នកខ្លះគេនឹងថាឲ្យយើងមិនឬក៏គេនឹងមិនពេញចិត្តសូមឲ្យបងប្អូនធ្វើអ្វីដែលត្រឹមត្រូវ Because if you do that, in the end, like Joseph, your life will be a strong, powerful message for everybody else. ពីព្រោះបើបងប្អូនរស់ជាប់នៅជាមួយព្រះអង្គធ្វើអ្វីដែលត្រឹមត្រូវជីវិតរបស់បងប្អូននឹងមានព្រះពររបស់ព្រះអង្គហើយនឹងខ្លាយដល់ជាទីបន្ទាល់មួយដ៏ខ្លាំងចំពោះអ្នកដទៃ And if you do that, God will use the things that come, the hard things in your life for your good. ហើយប្រសិនជាបងប្អូនព្រមស្ដាប់តាមព្រះជាម្ចាស់សម្រេចចិត្តអ្វីដែលត្រឹមត្រូវព្រះអង្គនឹងប្រើគ្រប់ស្ថានភាពក្នុងជីវិតរបស់បងប្អូនឲ្យមានផលល្អ And also for your family's good. ហើយនឹងជាផលល្អដល់គ្រួសាររបស់បងប្អូនដែរ And for this nation's good. ហើយនឹងបង្កើតផលល្អសម្រាប់ប្រទេសជាតិរបស់បងប្អូនដែរ Your country needs you to be a Joseph, to be someone who chooses to do the right thing and their life is a powerful message. ប្រទេសរបស់បងប្អូនត្រូវការមនុស្សដូចបងប្អូនដែលក្លាហានក្នុងការធ្វើអ្វីដែលត្រឹមត្រូវជាទីបន្ទាល់ដល់អ្នកដទៃ That's how important the decisions are that you make in these years of your life. ដូច្នេះការសម្រេចចិត្តរបស់បងប្អូនដែលជាយុវជនសំខាន់មែនទែនក្នុងប្រហែលឆ្នាំនៃជីវិតរបស់បងប្អូននេះ Okay, talk to parents. Youth, you can now listen while we tell everybody else, okay? ឥឡូវយុវជនហើយចំពោះបងប្អូនដែលជាឪពុកម្ដាយ You have your kids watching you. បងប្អូនដែលជាឪពុកម្ដាយមានកូនតែគេកំពុងតែមើលជីវិតរបស់បង And ប្ the អូន most powerful message that you can give to your children is to show them how to do the right thing, even when it's the hard thing. ហើយមេរៀនដែលសំខាន់ជាងគេដែលបងប្អូនជាឪពុកម្ដាយអាចបង្ហាញឲ្យកូនមើលឃើញគូការដែលយើងធ្វើការសម្រេចចិត្តអ្វីដែលត្រឹមត្រូវទោះបីជាវាពិបាក You need to be honest with your kids. ត្រូវស្មោះត្រង់ជាមួយកូនរបស់យើង And vulnerable with your kids. ជួនកាលចំហអំពីភាពកំសោយរបស់ And យើង say sorry sometimes. ជួនកាលសុំទោសនៅពេលដែលយើងប្រព្រឹត្តខុសចំពោះគេ Because that teaches your kids a very powerful message. ពីព្រោះនៅពេលដែលយើងហ៊ានបន្ទាបខ្លួនស្មោះត្រង់ជាមួយគេយើងបង្ហាញមេរៀនមួយដ៏សំខាន់ទៅដល់កូនរបស់យើង And when you choose to do the right thing, they will see it. ហើយនៅពេលដែលយើងសម្រេចចិត្តធ្វើអ្វីដែលត្រឹមត្រូវកូនរបស់យើងគេនឹងមើលឃើញ But if you choose to make a mess messier, they will see that too. ប៉ុន្តែបើយើងរងាយរញ៉ាយហើយធ្វើការសម្រេចចិត្តដ៏ខុស
រកតែរងាថ្ងៃក៏គំរូទាំងអស់ហ្នឹងក៏គេឃើញក្នុងជីវិតរបស់យើងដែរ Okay, business people. បងប្អូនដែលជាអ្នករកស៊ី You are faced with decisions every day. Am I going to do the right thing? បងប្អូនដែលជាអ្នករកស៊ីមានការសម្រេចចិត្តមានឱកាសជារៀងរាល់ថ្ងៃធ្វើអ្វីដែលត្រឹមត្រូវឬក៏អត់ And sometimes in your business, doing the right thing might cost you some money. ហើយជួនកាលក្នុងនៅពេលដែលយើងធ្វើ business នៅពេលដែលយើងរកស៊ីជួនកាលការសម្រេចចិត្តដ៏ស្មោះត្រង់ដ៏ត្រឹមត្រូវជាមួយព្រះជាម្ចាស់អាចធ្វើឲ្យយើងខាតលុយខ្លះដែរ It might cost you some opportunities. យើងអាចបាត់ឱកាសខ្លះដោយសារយើងស្មោះត្រង់ Might cost you some contacts. យើងប្រហែលជាបាត់អតិថិជនខ្លះដោយសារយើងស្មោះត្រង់ But the best thing you can do for your business is to be somebody that God is with. ប៉ុន្តែអ្វីដែលល្អបំផុតដែលយើងអាចធ្វើក្នុងការរកស៊ីរបស់យើងគឺធ្វើជាមនុស្សដែលព្រះអង្គនឹងគង់នៅជាមួយ Because we saw with Joseph's life, the Lord was with him, and Joseph was successful, and everything he did prospered. អញ្ចឹងដូចយើងឃើញក្នុងជីវិតរបស់លោកយូសេបអ្វីៗទាំងអស់ដែលលោកធ្វើទោះបីជាគាត់អត់មានក្នុងឱកាសល្អប៉ុន្តែព្រះអង្គគង់នៅជាមួយគាត់ហើយអ្វីៗទាំងអស់ដែលគាត់ធ្វើក៏ទទួលការជោគជ័យទទួលលទ្ធផលល្អ Okay, I want to speak to older people. ឥឡូវខ្ញុំចង់និយាយទៅបងប្អូនដែលមានអាយុរៀងចាស់ចាស់ Cha. ដូចគាត់ដែរ Not caught. Nyom. But older people, the generation behind us needs us. បងប្អូនដែលមានវ័យចំណាស់បន្តិចចំនួនក្រោយត្រូវការអស់លោកបងប្អូន They need us to be honest and to share experiences from our lives of when life was a mess. ចំនួនក្រោយត្រូវការអស់លោកបងប្អូនចែកចាយពីទីបន្ទាល់នៃជីវិតរបស់បងប្អូនអ្វីដែលបងប្អូនបានឆ្លងកាត់អ្វីដែលពិបាកកំហុសក៏ដោយប៉ុន្តែជាអ្វីដែលព្រះអង្គបានធ្វើសម្រាប់យើងគេត្រូវការទីបន្ទាល់របស់យើង And we need to come alongside the generation that's coming up behind us and encourage them when their life is hard and say, if you do the right thing, this will be a powerful message. ហើយបងប្អូនដែលមានវ័យរៀងចំណាស់បន្តិចមានបទពិសោធន៍ច្រើនចំនួនក្រោយត្រូវការអស់លោកបងប្អូនចូលនៅក្បែរគេលើកទឹកចិត្តគេប្រាប់ពីបទពិសោធន៍ដែលយើងមានហើយលើកទឹកចិត្តគេអំពីលទ្ធផលដែលព្រះអង្គអាចធ្វើនៅក្នុងជីវិតរបស់គេ I can imagine Joseph's grandkids coming up to him and saying, Granddad, how did you become number 2 in Egypt when you're not even an Egyptian? ខ្ញុំអាចសម័យចៅរបស់លោកយូសេបមកសួរគាត់យ៉ាងម៉េចតាខ្លាយដែលជាស្ដេចនៅស្រុកអេស៊ីបនៅពេលដែលលោកមិននៅពេលតាមិនមែនជាជនជាតិអេស៊ីបផងហ្នឹង And Joseph could say, I chose, grandkid, I chose to do the right thing, even when it was a hard thing. ហើយលោកយូសេបអាចចែកចាយជាមួយចៅរបស់គាត់រឿងពីភាពស្មោះត្រង់របស់ព្រះអង្គនៅក្នុងជីវិតរបស់គាត់ដោយសារគាត់រស់ជាប់ជាមួយព្រះអង្គហើយគាត់រស់សុចរិតត្រឹមត្រូវ I chose to trust God to work it out. គាត់អាចប្រាប់គេថាតាជ្រើសរើសទុកចិត្តលើព្រះជាម្ចាស់ I ឲ្យ chose- ព្រះអង្គដោះស្រាយឲ្យ I chose to forgive when it was the hardest thing I had to do. តាសម្រេចចិត្តលើកលែងទោសឲ្យគេទោះបីជាវាពិបាកមែនទែនហើយអ្វីដែលគេធ្វើវាអាក្រក់ប៉ុន្តែតាជ្រើសរើសលើកលែងទោសឲ្យគេ The theme for this year in this church is let's grow together. ប្រធានបទរបស់យើងប្រចាំឆ្នាំនេះនៅក្នុងក្រុមជំនុំរបស់យើងគឺតោះរីកចម្រើនជាមួយគ្នា But for some of you, you can't grow because you're stuck in a mess. ប៉ុន្តែចំពោះបងប្អូនប្រហែលបងប្អូនខ្លះប្រហែលជារៀងពិបាករីកចម្រើនដែលយើងកំពុងតែជាប់ក្នុងស្ថានភាពដ៏ស្មុគស្មាញរញ៉េរញ៉ៃ But I want to give you an opportunity right now ប៉ុន្តែខ្ញុំចង់ឲ្យឱកាសទៅអស់លោកបងប្អូននៅពេលនេះ for you to just you and God. ឲ្យឱកាសនៅពេលនេះសម្រាប់អស់លោកបងប្អូននិយាយជាមួយព្រះជាម្ចាស់តែខ្លួនឯងហើយនឹងព្រះអង្គ The worship team are going to sing us a very short chorus, and they're just going to sing it over and over a few times. ចឹងក្រុមថ្វាយបង្គំគេនឹងច្រៀង chorus ម្ដងទៀតគេគាត់នឹងច្រៀងកំដរយើង And I don't want you to sing. ហើយខ្ញុំអត់ចង់ឲ្យអស់លោកបងប្អូនច្រៀងទេ I want you to sit in your seat. ខ្ញុំចង់ឲ្យអស់លោកបងប្អូនអង្គុយនៅលើកៅអី Don't even look at them. កុំមើលគេ Just sit there, close your eyes, bow your head, and be with God. អង្គុយហើយបិទភ្នែកអោនក្បាលបន្តិច
ហើយចំណាយពេលជាមួយព្រះអង្គ And just say to God, I want you to be with me in this mess like you were with Joseph. ហើយនិយាយទៅកាន់ព្រះអង្គទូបង្គំចង់ឲ្យព្រះអង្គនៅជាមួយកូននៅក្នុងស្ថានភាពរងារងាយនៃជីវិតរបស់កូននេះសូមឲ្យព្រះអង្គគង់នៅជាមួយកូនដោយព្រះអង្គបានគង់នៅជាមួយលោកយូសេប Invite God in to your mess. អញ្ជើញព្រះអង្គឈានចូលក្នុងភាពរងារងាយនៃជីវិតរបស់បងប្អូន Because God specializes in turning things that were bad and evil into things that are good. ព្រោះជំនាញរបស់ព្រះអង្គគឺបដូរអ្វីដែលអាក្រក់คล้ายដល់ជាអ្វីដែលល្អ And today, right now, you can put a full stop at the end of this mess and begin the life message, the powerful message that can come from it. ហើយបងប្អូនអាចសម្រេចចិត្តនៅថ្ងៃនេះឲ្យបញ្ចប់អ្វីដែលដំណើរទៅកាន់តែធ្ងន់ទៅឲ្យងាយងាយទៅនៃជីវិតរបស់យើងអាចបញ្ចប់ត្រឹមនេះនៅថ្ងៃហ្នឹងហើយសូមឲ្យអនុញ្ញាតឲ្យព្រះអង្គមកចូលក្នុងបញ្ហារបស់យើងហើយចាប់ផ្ដើមចេញជាទីបន្ទាល់ពីភាពស្មោះត្រង់របស់ព្រះអង្គវិញ Worship team are going to sing. របស់ព្រះអង្គក្រុមថ្វាយបង្គំនឹង You respond to God yourself, សូមបងប្អូនឆ្លើយតបជាមួយព្រះជាម្ចាស់រៀងខ្លួន and then we'll come back and pray and we're done.